អរគុណទូរទស្សន៍អ្នកជំនាញផ្ដើមព័ត៌មានដំបូងនៅក្នុងការផ្សាយនៅព្រឹកនេះយើងខ្ញុំក៏សូមសម្រង់នៅខ្លឹមសារនៃលិខិតរបស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាស្ដីពីការស្នើសុំពន្យាពេលការបើកសាលារៀនឡើងវិញដើម្បីបញ្ជាការចម្លងចូលទៅក្នុងសហគមន៍នៅក្នុងលិខិតរបស់ ក្រសួងអប់រំយុវជននិងកីឡាដែលចុះហត្ថលេខាដោយឯកឧត្តមបណ្ឌិតសភាចាហងជួនរុនរដ្ឋមន្ត្រីក្រសួងអប់រំចុះថ្ងៃទី12ខែឧសភាឆ្នាំ2020ជាសំណើសុំបើកគ្រឹះស្ថានសិក្សាឡើងវិញនឹងការគិតគូររបស់ក្រសួងអប់រំយុវជននិងកីឡានៅក្នុងលិខិតរបស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាក៏រុបជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយុវរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា បាទតាមឯកឧត្តមរដ្ឋមន្ត្រីហងជួនរុនថាកិច្ចប្រជុំអន្តរក្រសួងរបស់រាជរដ្ឋាភិបាលដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលដើម្បីឆ្លើយតបទៅនឹងជំងឺ COVID-19 ក៏ដូចជាសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជានិងគ្រឹះស្ថានឧត្តមសិក្សាសាធារណៈមួយចំនួនបានលើកជាសំណូមពរមកកាន់ក្រសួងឲ្យ បើកដំណើរការសាលារៀនឡើងវិញនៅក្នុងសប្តាហ៍ទី4ខែឧសភាឬក៏ដើមខែមិថុនាឆ្នាំ2020ឬនៅពេលណាមួយខាងមុខអញ្ចឹងទេបើតាមឯកឧត្តមហងជួនរុនបញ្ជាក់ថាក្រសួងអប់រំយុវជននិងកីឡាបានតាមដានយ៉ាងយកចិត្តទុកដាក់ជាប្រចាំអំពីការវិវត្តនៃការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាមិនត្រឹមតែប្រទេសកម្ពុជាទេក៏បានតាមដានទាំងនៅក្នុងតំបន់និងនៅលើសកលលោកជាពិសេសនោះគឺផលប៉ះពាល់នៃ ជំងឺនេះទៅលើវិស័យអប់រំនៅកម្ពុជាទាំងសាធារណៈនិងឯកជនបើតាមការយល់ឃើញរបស់បណ្ឌិតសភាចាហុងជួនរុនរដ្ឋមន្ត្រីក្រសួងអប់រំបានបញ្ជាក់ថាគ្រឹះស្ថានសិក្សាគ្រប់កម្រិតគ្រប់ប្រភេទគួរបន្តពន្យាពេលនៅក្នុងការបើកដំណើរការឡើងវិញដើម្បីតាមដានស្ថានភាពនៃជំងឺ COVID-19កុំឲ្យមានការឆ្លងចូលទៅក្នុងសហគមន៍ជាពិសេសបង្ការរលកទី2ដែលអាចនឹងកើតមានឡើងជាយថាហេតុនោះបាន ចឹងទេនៅក្នុងការបន្តពន្យាពេលនៃការបើកដំណើរការគ្រឹះស្ថានឧត្តមសិក្សានេះក្នុងនាមជាថ្នាក់ដឹកនាំនៃក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមបណ្ឌិតហងជួនរុនក៏លើកយកនៅមូលដ្ឋានមួយចំនួនដែរដើម្បីគោរពជំរាបជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាឆ្លើយតបទៅតាម សំណុំពរនិងសំណើរបស់គ្រឹះស្ថានឧត្តមសិក្សាកម្ពុជានិងគ្រឹះស្ថានឧត្តមសិក្សាសាធារណៈមួយចំនួនដែរដោយនៅក្នុងនោះឯកឧត្តមបានលើកឡើងថាជំងឺ COVID-19 នៅតែបន្តរីករាលដាលខ្លាំងឡើងនៅលើពិភពលោកដែលបដាល់ពេលនេះគឺមានអ្នកផ្ទុកវីរុសនឹងគឺមានរហូតដល់ទៅជាង 4 លាននាក់និងស្លាប់ជាង 30,000នាក់ហើយបាទដោយឡែកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺមានករណីឆ្លងជិត 60,000នាក់និងស្លាប់ជិត 2,000នាក់ អញ្ចឹងទេស្ថានភាពនៃការរីករាលដាលនៃជំងឺនេះនៅលើសកលលោកគឺនៅមិនទាន់អាចគ្រប់គ្រងបានដោយសារតែមិនទាន់រកឃើញថ្នាំព្យាបាលនិងវ៉ាក់សាំងសម្រាប់ការពារអញ្ចឹងទេប្រទេសទាំងអស់នៅក្នុងសកលលោកនៅតែបន្តអនុវត្តការរឹតបន្តឹងសកម្មភាពប្រមូលផ្ដុំតាមទីសាធារណៈរួមទាំងការបន្តបិទសាលារៀនផងដែរបើទោះបីជាប្រទេសមួយចំនួនតូចបានបើកដំណើរការសាលារៀនឡើងវិញដោយផ្នែកខ្លះក្រោមលក្ខខណ្ឌការពារយ៉ាងតឹងរ៉ឹងជាទីបំផុត នៅក្នុងចំណុចទី2ដែលជាមូលដ្ឋានរបស់ក្រសួងអប់រំយុវជននិងកីឡាយល់ឃើញតាក់ទងទៅនឹងការពន្យាពេលនៃការបើកឡើងវិញដោយយោងតាមសន្និសីទសារព័ត៌មានរបស់ក្រសួងសុខាភិបាលកាលពីថ្ងៃ 11 ឧសភាក្រសួងបានបញ្ជាក់ម្ដងហើយម្ដងទៀតថាបើទោះបីជាប្រទេសកម្ពុជាអាចគ្រប់គ្រងបានដោយមិនមានករណីវិជ្ជមានថ្មីនៃវីរុស COVID-19 អស់រយៈពេល1ខែនិងមានអ្នកជាសះស្បើយជិត 100% ក៏ដោយក្តីហើយក៏មិនមានអ្នកស្លាប់ដោយសារជំងឺនេះក៏កម្ពុជានៅតែប្រឈមខ្ពស់ប្រសិនបើមិនបន្តអនុវត្តវិធានការដែលរាជរដ្ឋាភិបាលកម្ពុជាក្រសួងសុខាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធបានដាក់ចេញកន្លងមកនោះទេចំណុចទី3ដែលរដ្ឋមន្ត្រីក្រសួងអប់រំបានលើកឡើងនៅក្នុងលិខិតនេះគឺដើម្បីជាការការពារអាយុជីវិតសិស្សនិស្សិតនិងដើម្បីបន្តនិរន្តរភាពនៃការសិក្សា ក្រសួងបានដាក់ចេញហើយនៅយន្តការនៃការសិក្សាពីចម្ងាយនិងការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកជាច្រើនទម្រង់ដោយក្រសួងបានសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធនិងវិស័យឯកជនដៃគូអភិវឌ្ឍន៍នានាជំនួសឲ្យការរៀននៅក្នុងថ្នាក់
Tận tâm nút cửa xuống có ai để nhát ao và Kristan sắp xài cái chốn ba ca và đâu bạn đáo tam và bọn online nâng ca và long online đã bay bình chia và cháy ạ với chấm miên đại lại thua ở Kristan sắp xài cái chốn và chôm nâng ca bật vì phòng đại nâng nông ở chấm nói tí buồn và rõ mặt trời cửa xuống ở rung có ban lực lãng vì ca bẩn dìa bê này cả bác đầm ná ca xa la riêng lãng vinh cứ đau từ lơ từ tập hiệp bà cháy kể tế nâng từ tập hiệp này dụng bài trên lạc nạ bà cháy kể tế thân ạ riêng Campuchia dưỡng cư miên tùm hôm sơ vì ha sắp từ học sắp đai mật ai ạ nà vọt stong đa vì thiên là ca ca bí rồi bó ông ca sọc ở phê bì phục lô bàn tế đồ chìa ca rẽ xa cùng liết nâng ca bằng rùm thân ạ ở nơi trâm mập hay nẹ khăn ông mùi thân ạ bàn trong phố ca bác đầm ná ca xa la riêng lãng vinh lươn bế vì chỉ ca bảo thuê bảo thán tư nâng ca tu lăng vinh này ở lột tỷ bí đại thư áo sơ xa nổ sớt bảo chôm nâng hà đi phê này ca chlón hơi xa la riêng ai khai tư chia bảo phục này ca chùm lón chôl tư khăn ông xa hạ cung khăn ông cả đời này miên ca tu lăng đời chạy đòn nà mũi đời xa tại prung đai Campuchia nơi báo ức tiên phê cốt nâng phê ạc cả Campuchia mình bạn bật xây tự cách lấy hơi có bạn báo ức xây tự cách mình chùm nó ối cả báo ức xa la riêng lời bảo tư để trời báo ức trời cách bằng thôi chùm luôn sợ ai mà nơi trầm mập hình nhé cụ bằng riêng tràn vến nâng bằng riêng khăn ông thân ạ phóng đường online phóng bảo sân báo miên bằng riêng bì vến cứ cụ nâng xong bạc ô bà thông bằng thèm tam lạc nạ bà chạy kể tì đồng rộng một trời hông chùa nở rốn có bàn dù lực thường thả Campuchia nơi tài bần toàn ai báo đầm nào ca Kristan sắc xa lăng vinh bàn đủ tì nơi bà tì bà rắn ca báo xa la riêng xâm rạp côn bục lực bệt châm bú nẹp xến cho lực cô ca xa mạng chật nông chùm nào ông bà tì mô rôi bài xa bà mùi lơ bị phục lục đại bàn bật xa la riêng cứ miên tay bà mùn bà tì tài bà nó đáy bà ca báo xa la riêng lăng vinh nơi nông mù lực thán đại rộng một trời cửa xuống ông rùm giúp bà chân nâng cây lá bà là sản sống bằng to bằng dưới phế nơi cả bác đồng đại ca Kristan sạch xá nơi không tự tập hiệp để dụ bái đào xa tái xa tha là phiếp bà chạp bán trong cả đất nôn đồ chơi với nâng miễn bà sơ tế phiếp bà sạp đại đi chôn dụ rõ bằng trầy khởi hạ bàn cực cường là o bà xa lớp bà tế hải tiệt trong phút các bác đồng đại ca sẽ là riêng lãng vĩnh nâng bằng các ca bà chôn thầm ấy chế bị xe bà sân bà miễn ca bà tù cả chlong chôl tập nông xã cũng nâng chia ắt thì pull ắt với chấm miến đó cả bỏ cho nó năm pì pòn mà phải bảy chẳng thế nơi nông ở sát thanh đập hiệp đó sụt sàn nít cửa xuống ở đông chưa bị chôn nâng cây lá dù thời thà ở dụ chỉ vật sọc đập hiệp số ba đập hiệp nâng sọc qua mai đập hiệp đó bỏ sơ để sắt nâng bộc lực ở đông cột lồng đập thanh đại miến bảo man chỉ chieng bay liên nẹt nơi tu trang pro tê cứ chia ắt đập hiệp chấm bong đại trâu dục chặt tục đại nơi nông ẩm lòng bền đi bản nơi nông rồi dạ bền đi đáy cửa xuống còn nâng bẩn to bùng rên nâng bùng ការសិក្សាពីចម្ងាយការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកនិងការសិក្សាអំពីយន្តការរួមទាំងវិធីសាស្ត្រនិងរៀបចំសេចក្តីណែនាំស្តីពីការគ្រប់គ្រងសាលារៀនប្រកបដោយសុវត្ថិភាពដើម្បីត្រៀមទុកជាមុនសម្រាប់ការបើកដំណើរការសាលារៀនឡើងវិញនៅមុនពេលសមបវេសនកាលថ្មីបានចឹងទេនៅក្នុងលិខិតជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានេះដែរក្រសួងក៏បានលើកឡើងពីការបដិញ្ញាចិត្តក្នុងស្ថានភាពនៃវិបត្តិជាសកលវីរុស COVID-19 នេះដែរថាក្រសួងអប់រំគឺមិនប្រងើកកន្តើយឡើយចំពោះបញ្ហាសេដ្ឋកិច្ចនិងបញ្ហាបើកដំណើរការសាលារៀនឡើងវិញនេះដែរដោយបានដាក់ចេញនៅជំរឹះបើកជាដំណាក់កាលដំណាក់កាលដោយផ្ដោតទៅលើគ្រឹះស្ថានឧត្តមសិក្សានិងសិស្សថ្នាក់ទី12និងទី9ដែលត្រូវត្រៀមប្រឡងទៅពេលណាមួយសំស្របដែលក្រសួងបានណែនាំឲ្យគណៈគ្រប់គ្រងសាលានិងគ្រូបង្រៀនបែងចែកវេនចោះចងក្រងសិស្សជាក្រុមតូចតូចមិនឲ្យលើសពី10នាក់ឲ្យធ្វើស្វ័យសិក្សានិងសិក្សាពីចម្ងាយដោយប្រើទូរទស្សន៍ឬក៏ប្រព័ន្ធអេឡិចត្រូនិកក្រសួងអប់រំក៏បានណែនាំដែរនៅវិធានការអនាម័យចាំបាច់ដើម្បីបើកសាលារៀនឡើងវិញក្នុងនោះក្រសួងក៏នឹងពិចារណាបន្ថែមទៀតទៅលើការបើកដំណើរការសាលារៀនឡើងវិញឲ្យបានមុនថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020ដែលជាថ្ងៃចូលបវេសនកាលឆ្នាំសិក្សាថ្មីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាយល់ឃើញថាយើងមិនគួរប្រថុយប្រឋានខ្លាំងពេកឡើយកំហុសមួយនៃប្រទេសសង្ហបុរីគឺបណ្ដោយឲ្យជំងឺនេះឆ្លងចូលទៅក្នុងសាលារៀននិងអន្តេវាសិកដ្ឋានកម្មករដែលធ្វើឲ្យសភាពការគ្រប់គ្រងលែងបាននៅក្នុងនោះយើងគួរតែរង់ចាំមើលសភាពការវិវត្តបន្តទៀតដើម្បីសម្រាប់ចិត្តបើកសាលារៀននៅចុងឆ្នាំ2020ក៏មិនយឺតពេលដែរបាទអញ្ចឹងទេនេះគឺជាលិខិតជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនោះដែរ
រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមបណ្ឌិតសភាចារហងជូនរ៉ុននៅថ្ងៃ12ឧសភាម្សិលមិញនេះបានជួបលិខិតដោយសារតែមានកិច្ចប្រជុំអន្តរក្រសួងកន្លងមកគឺមានក្រសួងអប់រំយុវជននិងកីឡាមានក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាហើយក្នុងនោះក៏មានការចូលរួមពីខាងគ្រឹះស្ថានឯកឧត្តមសិក្សាកម្ពុជានិងគ្រឹះស្ថានឯកឧត្តមសិក្សាសាធារណៈមួយចំនួនបានលើកសំណើមកក្រសួងថាចង់សុំបើកសាលារៀននៅ សប្តាហ៍ទី4នៅក្នុងខែឧសភាឬក៏ដើមខែមិថុនាឆ្នាំ2020ឬក៏ពេលណាមួយក៏ប៉ុន្តែតាមក្រសួងនៅក្នុងការសង្កេតតាមដានពីស្ថានភាពនៃការរីករាលដាលនៃការបន្តរីករាលដាលនៃជំងឺកូវីដ-19នៅកម្ពុជា ក៏ដូចជានៅក្នុងតំបន់និងសកលលោកមិនទាន់ថមថយនោះទេអញ្ចឹងទេតាមការយល់ឃើញរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានសម្រេចបាទបន្តសុំពន្យាពេលការបើកដំណើរការគ្រឹះស្ថានឧត្តមសិក្សានេះបន្តទៀតសិនបាទ